ប្អូនទាំងអស់គ្នាដែលនៅក្នុងប្រទេសកូរ៉េចង់បានអីវ៉ាន់ដែលធូរថ្លៃជាពិសេសនោះគឺមានរបស់ប្រើប្រាស់គ្រប់សព្វមុខតែម្ដងបងប្អូនទាំងអស់គ្នាត្រូវតែ download ជាមួយនឹងកម្មវិធី app មួយដែលមានឈ្មោះថាគូប៉ាំងអ្នកដែលមកដល់ប្រទេសកូរ៉េឬក៏អ្នកនៅខ្មែរខ្លះក៏គាត់បានស្គាល់ដែរព្រោះអីមុនដែលគាត់ត្រៀមខ្លួនមកដល់ប្រទេសកូរ៉េនេះគឺគាត់បានសេពមេព័ត៌មានដែលចាំបាច់នៅក្នុងប្រទេសកូរ៉េហើយអ្វីដែលសំខាន់ app គូប៉ាំងនេះគឺល្អខ្លាំងមែនទែនមានរបស់ប្រើប្រាស់គ្រប់សព្វមុខមិនថាគ្រឿងសម្អាងមិនថារបស់ញ៉ាំអ្វីផ្សេងផ្សេងអ្វីដែលសំខាន់បងប្អូនទាំងគ្នាមាន app នេះមួយណាគឺល្អប៉ុន្តែអ្នកនរគ្នាប្រើប្រាស់ដោយប្រុងប្រយ័ត្នព្រោះអីអស់លុយជារៀងរាល់ខែបងប្អូនទាំងគ្នាចាយលុយអត់ដឹងទេចេះតែចុចទិញចុចទិញហ្នឹងគឺអស់លុយបងប្អូនទាំងគ្នាខ្ញុំនិយាយមែនមាន app នេះក៏វាស្រួលម្យ៉ាងហើយក៏វាធ្វើឲ្យយើងចេះចាយលុយកាន់តែច្រើនជាងមុនដែរបងប្អូនអញ្ចឹងហើយចាយលុយត្រូវតែប្រុងប្រយ័ត្នដូចខ្ញុំប្រាប់ចឹងមាន app នេះមួយគឺដូចជាមានហាងទំនិញមួយដែលយើងកំពុងតែដើរនៅក្នុងហាងយើងអាចស្វែងមើលផលិតផលគ្រប់មុខមិនថាម៉ាស់បិទមុខមិនថា collagen មិនថាឡេលាបខ្លួនសាប៊ូកក់សក់សាប៊ូលាងមុខទេគឺមានទាំងអស់មួយ set តែម្ដងបងប្អូនទាំងគ្នាចង់បានផលិតផលអីគ្រាន់តែគ្នា search មើលទៅគឺមានហើយមានទាំងតម្លៃថោកមានទាំងតម្លៃថ្លៃគឺមានតាមគ្រប់ប្រភេទបងប្អូនទាំងគ្នាចង់បានអាថ្លៃថ្លៃចង់បានអាថោកថោកទៅហើយអ្នកទាំងគ្នាចុចកំងទិញទៅគ្រាន់តែដាក់លេខទូរស័ព្ទគឺជាភ្ជាប់ជាមួយនឹងអ៊ីមែលហើយនិងកង់ធនាគារបងប្អូនទាំងគ្នាបើសិនបើបងប្អូនទាំងគ្នាអត់ភ្ជាប់កង់ធនាគារ auto ទេក៏មានដែរបងប្អូនទាំងគ្នាតែសម្រាប់ខ្ញុំគឺខ្ញុំប្រើកម្មវិធី auto អញ្ចឹងពេលដែលខ្ញុំចុចកំងទិញទៅគឺវាកាត់លុយ auto ក្នុងកាតធនាគាររបស់ខ្ញុំហើយហើយអ្វីដែលសំខាន់គឺអីវ៉ាន់របស់ប្រទេសកូរ៉េនៅក្នុង app នេះគឺមានតម្លៃរៀងធូរថ្លៃបងប្អូនទាំងគ្នាបើនិយាយរួមទៅតម្លៃនេះគឺអាចទទួលយកបានហើយក៏មានផលិតផលដែលថ្លៃថ្លៃ brand ចាដូចនៅស្រុកខ្មែរយើងដែរអញ្ចឹងប៉ុន្តែរបស់ដែលធូរថ្លៃមិនមែនអត់គុណភាពបងប្អូនទាំងគ្នាគឺមានគុណភាពដូចគ្នាគឺបងប្អូនទាំងគ្នាប្រើទៅអ្នកគ្នាពេញចិត្តអញ្ចឹងណាហើយអ្វីដែលសំខាន់មួយទៀតបងប្អូនទាំងគ្នាបើសិនបើអ្នកនរគ្នានៅក្នុងប្រទេសកូរ៉េនេះអត់មាន app គូប៉ាំងនេះពិបាកទៅផ្សារពេលដែលអ្នកនរគ្នាចង់បានអីមួយត្រូវទៅផ្សារឆ្ងាយដោយសារតែកន្លែងអ្នកខ្លះគឺគាត់នៅជនបទអីចឹងទៅពិបាកឡើងផ្សារអញ្ចឹងទៅអញ្ចឹងមាន app មួយនេះក៏ជំនួយម្យ៉ាងដែរជួយអ្នកគ្នាអស់អង្គកំងចាញ់អង្គទៅកំងតែមួយថ្ងៃគឺអីវ៉ាន់មកដល់ហើយបងប្អូនគ្នាអត់មានចាំយូរទេហើយមួយវិញទៀតគឺគេដឹកឲ្យមកដល់មុខផ្ទះយើងហ្មងហើយអ្វីដែលសំខាន់ហ្នឹងថ្ងៃនេះបងប្អូនអ្នកគ្នាគឺខ្ញុំកំងចុចចុះចុចឡើងអស់ឡើងចិត្ត60000ណាបងប្អូនអ្នកគ្នាចានេះបងប្អូន។